អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះសោកសោកគង់ចម្រើនផុសរូបថើបគ្នាសារភាពស្ដែងស្ដែងទៅនុភាលីតែម្ដងចាហេតុអីបានជាគង់ចម្រើនថើបលោកនុភាលីបែបនេះឥឡូវយើងតាមដានរឿងលម្អិតទាំងអស់គ្នាមហាជនប្រកាសជាជ្រាបច្បាស់ហើយនៅកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក X Factor Cambodia ហើយប្រិមិនប្រកាសជាស្គាល់ច្បាស់នៅបេក្ខភាព2រូបគឺគង់ចម្រើននិងគឺនុភាលីដោយគាត់ទាំងពីរនាក់ធ្លាប់ជាបេក្ខជនប្រឡងវគ្គចុងក្រោយដែលមានប្រជាប្រិយភាពផងដែរក្រៅពីការងារសិល្បៈអ្នកទាំងពីរក៏មានទេពកោសល្យរៀងៗខ្លួនដែលធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍ថែមទៀតយ៉ាងណាមិញងាកមកមើលគង់ចម្រើននៅសុកសុងស្រាប់តែសារភាពតាមរយៈបណ្ដាញសង្គមថានឹកដល់មិត្តរួមក្រុមនុភាលីខ្លាំងណាស់ធ្វើអមហាជនជាច្រើនចម្លែកចិត្តមិនស្ទើរនោះទេព្រោះគង់ចម្រើនមិនត្រឹមតែពោលពាក្យនឹករលឹកប៉ុណ្ណោះទេថែមទាំងមានការបង្ហោះរូបថតថើបថ្ពាល់នុភាលីប្រៀបដូចជាគូស្នេហ៍ទៀតផងគង់ចម្រើនបង្ហាញសេចក្តីនឹករលឹកដល់មិត្តរួមក្រុមថាសុកសុកនឹកមនុស្សម្នាក់ភេលីណូដឹងទេថានឹកនឹកអូនវិញផងណាគេមិននឹកយើងអត់ទៅសំខាន់យើងនឹកគ្រាន់តែយើងរវល់ពេញឃើញពួកគេស្វីតបែបនេះអ្នកគ្រប់គ្រងមួយចំនួនក៏បានលួចខ្សឹបខ្សួលគ្នាថាពួកគេអាចនឹងកំពុងតាក់ទងគ្នាតែយ៉ាងណាមិញគង់ចម្រើនលើកឡើងបែបនេះអាចក្នុងន័យលេងសើចក៏ថាបានព្រោះលោកនឹងនុភេលីគឺជាអតីតបេក្ខជនស្ថិតនៅក្នុងក្រុមរបស់កម្ពុជាតារាចម្រៀងអុកសកុនកញ្ញាតើបធ្វើឲ្យទំនាក់ទំនងពួកគេទាំងពីរស្និទ្ធស្នាលគ្នាបែបនេះចាបងប្អូនជាច្រើនគឺពិតជាភ្ញាក់ផ្អើលមែនទែននៅពេលដែលឃើញលោកគង់ចម្រើនថើបលោកនុភាលីបែបនេះយ៉ាងណាមិញនេះគ្រាន់តែជាការលេងសើចរបស់លោកគង់ចម្រើនតែប៉ុណ្ណោះយើងដឹងស្រាប់ហើយថាលោកគង់ចម្រើនគឺជាមនុស្សម្នាក់ដែលពូកែនិយាយកំ pl ែងណាស់ធ្វើឲ្យដែលឲ្យទស្សនិកជនសើចជានិចចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា